ស្នេហាសុកសមាវតីនិងលីវ៉ាហេតកាន់តែស្អិតល្មួតខណៈមហាជនកំពុងរងចាំដំណឹងល្អឧបត្ថម្ភធំដោយកាឡាស៊ីនវត្រាក្រុមតំណាក់តំណងស្នេហាតារាស្រីសុកសមាវតីនិងលោកលីវ៉ាហេតអាចនិយាយបានថាកាន់តែមានភាពល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃជាមួយនឹងភាពលោកលឿនមិនផ្លាស់ប្ដូរដែលតែងតែបង្ហាញជូនហ្វេនបានឃើញទស្សនានៅលើបណ្ដាញសង្គម យ៉ាងណាមិញតារាស្រីសុកសមាវតីក៏បានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានមើលឃើញពីភាពផ្អែមល្ហែមរវាងនាងនិងគូស្នេហ៍ថាជាថ្មីម្ដងទៀតដោយជារឿយៗតារាស្រីរូបនេះតែងតែបង្ហាញពីភាពផ្អែមល្ហែមជាមួយគ្នាបែបរ៉ូមែនទិកជាមួយនឹងសកម្មភាពយកចិត្តទុកដាក់ចំពោះគ្នាដោយស្នាមញញឹមយ៉ាងមានក្តីសុខនិងបង្ហាញក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកត្រូវឃើញសកម្មភាពទាំងនេះហើយពិតជាធ្វើឲ្យអារម្មណ៍ហ្វេនៗកាន់
ហើយក៏ជាការបង្ហាញពីការគោរពចំពោះអ្នកដែលបានចែកឋានទៅហើយ ឧបត្ថម្ភធំដោយ Galaxy Navatra Group មានលក់ផ្ទះល្វែងនិងដីឡូជាជម្រើសដ៏ល្អទាំងតម្លៃគៀបសមរម្យនិងគុណភាពសំណង់រឹងមាំ